បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃដែរ ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃមួយរយៈពេលនេះឃើញថាអ្នកលេងបណ្ដាញសង្គមវេសប៊ុកជាច្រើនពិតជាតាមដានខ្លាំងជាមួយនឹងសាច់រឿងគ្រួសាររបស់អ្នកលោកលេអនឡាញអ្នកនាងលើប្រយ៉ាដែលទើបតែរៀបការសម្រាលបានកូនប្រមាណខែស្រាប់តែចែកផ្លូវគ្នាលែងលះគ្នាទុកឲ្យកូននៅតូចកំព្រាយ៉ាងគួរឲ្យអាណិត អ្នកនាងលើប្រិយាត្រូវបានគេចាត់ទុកជាអ្នកលោកលេដែលមានប្រជាប្រិយភាពនិងមានអ្នកគាំទ្រជាច្រើនមិនចាញ់អ្នកសិល្បៈប៉ុន្មានឡើយគេធ្លាប់តែឃើញបង្ហាញវីដេអូផ្អែមល្ហែមខ្លាំងប៉ុន្តែស្ទើរមិនដឹងថាជីវិតប្តីប្រពន្ធអ្នកលោកលេអនឡាញបាទគឺអ្នកនាងលើប្រិយាបែកបាក់គ្នាទៅហើយក្រោយពីពួកគេមានកូនមួយជាចំណងដៃដែលមានឈ្មោះថាតែនតែន នឹងមានមុខមាត់ស្រស់ស្អាតត្រឡប់ត្រឡន់គួរឲ្យខ្នាញ់លោករិយានិងស្វាមីបានចែកផ្លូវគ្នាដល់រៀងរៀងខ្លួនដោយសារតែរស់នៅមិនចោះសំរងគ្នាក្នុងនោះផងដែរអ្នកទាំងពីរបានឡាយវីដេអូបកស្រាយហេតុផលរៀងរៀងខ្លួនតែទោះជាយ៉ាងណាក៏ដោយហ្វេនៗនៅតែចង់ឲ្យអ្នកទាំងពីរស្រស់ស្រួលគ្នាវិញចំណែកអគ្គិរនីវេសប៊ុកបាទមួយក៏បានបង្ហោះសារអំវីដេអូដែរថាមិនហើយឃើញផុសអែមល្ហែម អួតក្អេងក្អាងថែស្រីស្រីមួយស្រុកខ្មែរគ្មាននរណាស្អាតដល់ខ្លួនបើឥឡូវហេតុមិនដាច់បានជាលែងលះគ្នាទាំងនៅកូននៅខ្ចីហើយរឿងផ្អែមល្ហែមរវាងប្តីនិងប្រពន្ធគួរតែលាក់ខ្លះទៅបើពេលមានរឿងរ៉ាវបានត្រឹមតែគេសាច់បើរយះមាត់បញ្ចឹងសម្រាប់អត្ថបទព្រមានអ្នកតកតងទៅនឹងអត្ថបទខាងលើក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា